អូយផ្លែប៉មទូចទូចនេះឆ្ងាញ់មែនតែនអានេះស្ទើធំស្ទើទូចបងប្អូនហើយប៉មមកប្រភេទទៀតហើយពណ៌ក៏ស្អាតរសជាតិក៏ឆ្ងាញ់ទៀតទៅកន្លែងណាក៏ឃើញដែរឥឡូវគឺថាមកដើរផ្សារទៀតហើយបងប្អូនទិញរបស់របរដែលចង់បានណាអញ្ចឹងបងប្អូនចង់ដឹងថានាងខ្ញុំថ្ងៃនេះទិញអីខ្លះនិងធ្វើដំណើរទៅណាខ្លះកុំភ្លេចតាមដានទាំងអស់គ្នាគ្មានអីមានក្តីសុខជាងគ្រួសារយល់ចិត្តទេបងប្អូនឃើញអត់នេះកូនបើនឹងខ្ញុំមកជួយច្បាច់ខូចឲ្យម៉ាក់មកកែវប៉ាមកកែវចឹងណាចាតាំងពីទូចបងប្អូនអើយចេះមកច្បាច់ខូចច្បាច់អីហ្នឹងយកមកជូនម៉ាក់ជូនប៉ាឥឡូវនេះប៉ាកូនកំពុងតែឈរច្បាច់ខូចនឹងសក់ក្បាលនៅកត្រឿងរឿងបងប្អូនអើយមិនទាន់បានលុបលាងមុខអីទេមកច្បាច់ខូចញ៉ាំសិនហើយនឹងខ្ញុំបានមកកៅដែរអញ្ចឹងញ៉ាំហើយស្រូបខ្យល់អាកាសបរិសុទ្ធបន្តិចទៅបន្ទាប់មកទៅងូតទឹកសម្អាតខ្លួនដើម្បីទៅផ្សារឥឡូវធ្វើដំណើរចេញទៅហើយចាហើយនៅជិតផ្ទះនឹងខ្ញុំនឹងគឺមានកូនប៉ុស្តទូច2 3កន្លែងដែរអញ្ចឹងងាយស្រួលពេលយើងចង់ផ្ញើអីវ៉ាន់អីអត់ពិបាកទេនេះឥឡូវនឹងខ្ញុំទៅហើយបងប្អូនហើយមេឃវិញថ្ងៃនេះគឺថារៀងលហឹមអញ្ចឹងទៅមិនសូវបើកថ្ងៃល្អប៉ុន្មានទេបើនិយាយពីវីដេអូនេះវិញថតតាំងពីថ្ងៃ13ខែ8មកម៉េះបងប្អូនអើយប៉ុន្តែទំកាត់បង្ហាញបងប្អូនដោយសារនឹងខ្ញុំកាត់តាមតនាការអញ្ចឹងណាមានវីដេអូអីមុនកាត់មុនអញ្ចឹងទៅมันអាចថតភ្លាមផុសភ្លាមទេបងប្អូនអើយរៀងយូរថ្ងៃដែរបានកាត់បង្ហាញបងប្អូនអញ្ចឹងណានឹងឯងបងប្អូននេះទេសភាពតាមដងផ្លូវគឺឃើញថាស្អាតខ្លាំងមែនតើឡើងពណ៌បៃតងស្ងាត់តែម្ដងណាចាំមើលដល់ពេលរដូវស្លឹកឈើជ្រុះចូលមកដល់ធម្មជាតិប្រែប្រួលស្លឹកឈើជ្រុះអស់ពីដើមគឺស្អាតម្យ៉ាងទៀតអញ្ចឹងណាឥឡូវមកដល់ផ្សារបងប្អូនតោះចូលទៅខាងក្នុងជាមួយនឹងខ្ញុំចង់ដឹងថានឹងខ្ញុំទិញអីខ្លះនេះបងប្អូននឹងខ្ញុំមកមើលកៅអីតូងប៉ុន្តែអានេះវាធំល្អគ្រាន់តែថាពេលយើងសាកឡើងអង្គុយឡើងគេងទៅវាដូចយើងជិះពលឡានអញ្ចឹងបងប្អូនល្ងើអញ្ចឹងហើយសម្រាប់ចិត្តថាអត់យកទេនៅពេលដែលឡើងសាកហើយគឺថាអត់ចង់បានហ្មងស្អាតល្អស្រួលអង្គុយប៉ុណ្ណាក៏អត់ចង់បានដែរដោយសារជិះអត់កើតវល់ក្អួតណានៅផ្សារនឹងគេមានលក់សម្ភារៈគ្រឿងក្រៅផ្ទះចក្រានបាយអីផ្សេងផ្សេងអញ្ចឹងណាបងប្អូនដាក់សួនច្បារណាសបោបាយប៉ះឲ្យមានកៅអីគេច្រើនធឺច្រើនប្រភេទដែរប៉ុន្តែនឹងខ្ញុំដូចអត់ស្រឡាញ់ទេបងប្អូនចាំទៅមើលមកកន្លែងមួយទៀតមើលកាមុនមកគឺឃើញមានគេលក់កៅអីអីស្អាតស្អាតប៉ុន្តែអត់ចង់ទិញដល់ពេលចង់ទិញមកមើលអត់ត្រូវចិត្តវាអញ្ចឹងបងប្អូនអានេះដូចជាធំសត្វស្លាប់មិនទេអញ្ចឹងហើយដូចរៀងចង្អៀតពិបាកអង្គុយបងប្អូនមកដល់ហើយចាំទៅមើលកន្លែងមួយទៀតមើលពីព្រោះមានច្រើនកន្លែងដែរកន្លែងលក់ក្អីតូងហ្នឹងផ្សារនេះធំណាស់បងប្អូនអើយហើយវាមានតាមកន្លែងគេចែកគ្នាលក់អញ្ចឹងណាកន្លែងទីក្រុងផ្សេងគឺគេលក់បែបសម្ភារៈគ្រឿងក្នុងផ្ទះចាបន្ទប់ទឹកអីអីអញ្ចឹងទៅដល់ពេលមកខាងនេះគ្រឿងផ្នែកខាងក្រៅផ្ទះចារៀបចំនៅសួនច្បារក្រៅផ្ទះអីជាដើមអញ្ចឹងទៅស្អាតស្អាតណាបងប្អូនអើយសម្ភារៈគេនេះបងប្អូនឃើញទេអានេះគ្រឿងក្រៅផ្ទះមានគេធ្វើពីស៊ីនធ្វើអីរៀបចំដាក់ឈើដាក់អីនៅជុំវិញពីស៊ីនណាក៏ប៉ុន្តែស្វាមីនឹងខ្ញុំថាអូយពីស៊ីននឹងប្រវែងប៉ុណ្ណឹងទូចណាស់បានតែត្រាំខ្លួនទេហែលអីក៏គ្មានកើតដែរដោយពីស៊ីនកូនក្មេងអានេះប្រភេទផ្កាជ័រណាបងប្អូនហើយគ្រឿងគេដាក់តាំងលម្អនៅសួនច្បារយើងដូចជម្រាបបងប្អូនអញ្ចឹងសួនច្បារក្រៅផ្ទះរបស់យើងអញ្ចឹងណាមានតុបតែងអីរបស់របរគេតាំងអីផ្សេងផ្សេងអញ្ចឹងទៅអានេះគឺធម្មជាតិពិតៗចាទិញយកទៅដាំណាអូយកូនបើនឹងខ្ញុំឲ្យទៅមកឃើញអាផ្កាទូចល្មិចល្មក់ហ្នឹងគឺតែងតែចង់ទិញយកទៅផ្ទះតាមមកកន្លែងគេលក់អាកូនឈើទុយទុយនឹងមិនដែលថាអត់ទេកូនបើនឹងទៀតទិញរហូតហ្នឹងអានេះផ្កាឡាវេនឌឺមែនតើណាបងប្អូនមកឈរចិត្តឡើងក្អូបហ្មងណាវាក្រៀមអញ្ចឹងហើយគេលក់មកកញ្ចប់គេហ្នឹងចាំមកបាច់ហ្នឹងគឺ10អឺរ៉ូចិត្ត10អឺរ៉ូខ្វះ10សង់ទីមអូយនៅផ្ទះនឹងខ្ញុំក៏គោកយកតាមអស់ផងបងប្អូននេះចោលថែមទៀតនោះអានេះស្រូវទុំមែនតើគេលក់ដែរមកកញ្ចប់ហ្នឹង79អឺរ៉ូខ្វះ10សង់ទីមណាបងប្អូននៅក្បែរផ្ទះនឹងខ្ញុំម្ចាស់ស្រូវគេឲ្យតែច្រូតម្ដងចាជ្រុះអាកំតិកកំទីខ្លះខ្លះនៅពីពេញវាលស្រែហ្នឹងនឹងខ្ញុំដើររើសដាក់តាំងផ្ទះយកទៅណាមិនអស់ទេបងប្អូនអើយបន្ទាប់ពីដើរផ្សាររៀងហត់គួរសមដែរឥឡូវដល់ម៉ោងអាហារថ្ងៃត្រង់ហើយបងប្អូន2:10កន្លះហើយអញ្ចឹងមករកអីញ៉ាំជាមុនសិនហើយភេសជ្ជៈមកមុនមានទឹកកូកាហើយនិងបង្អែមចំណាយកូនពៅបងប្អូនអើយមើលកំ pl ែងមើលអីហើយគេសើចក៏ខឹកពេញនឹងតែម្ដងចេះហើយចេះកូននឹងទៅណាក៏តាមម៉ាក់ប៉ាដែរចាំមើលតែធំតិចទៀតនឹងលែងតាមដូចតែគ្នានឹងកូនសុកនេះបងប្អូនតាមតែពេលនៅទូចទេឥឡូវមកហូបក៏បានមកដល់បដាបដាដែរនេះគឺជាភ្លាសាច់គោដែលនាងខ្ញុំចូលចិត្តហៅញ៉ាំរដងគេហៅថាភ្លាបែបថៃបងប្អូនឆ្ងាញ់ម្យ៉ាងដែរនាងខ្ញុំអីហើយជាមួយស្វាមីគឺចូលចិត្តកូនបើក៏ចូលចិត្តដែរក៏ប៉ុន្តែហៅម្ចាស់នឹងហៅញ៉ាំដែរអស់ទេតែងតែខ្ចប់ទៅផ្ទះវិញតែរហូតនឹងបងប្អូនដែលសារហៅនេះហៅនោះច្រើនដែរអញ្ចឹងណាហើយម្យ៉ាងនាងខ្ញុំមួយស្វាមីញ៉ាំមិនសូវច្រើនអីណាស់ណាអញ្ចឹងមកល្មមទៅសល់យើងខ្ចប់ទៅផ្ទះអញ្ចឹងណានៅស្រុកនេះគឺអញ្ចឹងឯងចេះចាប់ទៅចាក់អីញ៉ាំ
Nhâm sạch không? Nhâm mới. Ừ. Papa nhanh. Chưa chận nè. Anh đi tức sụp phở bông bố nơi. Nhưng trong ngày nó ngọt ban hai phở nhằm tê bắt đồ một mà hộp mà đồn. Bằng tay xong tức sụp phở. Để xa chôn chết đó. Nhưng trong hai ở bài cha lục lạ nè bông bố. Bài cha lục lạ nè nâng chứng ngay nhớ. Nhưng trong chôn chết khăn mình tên. Nơi nế bài cha lục lạ cái cha sạch ngụt chẳng á. Ở miền tức xong bà bạch ấy tê bông bố nơi. Hay sạch cái đường bông chẳng bông bố. Hiện suối bị kéo tích tích hai tuần bị khăn ông chứng ngay nhá. Chấm nay anh ấy vẫn cứ chia mi cha rồi bỏ sao mai nên khi nhôm á đại mai mai dương hai thằng mi cái tăng cha nó ngay bông bồn là ngày tăng bắt đầu đi đôi cái tiêu với bông bồn này cái tiêu từ sai thông cái tiêu cha ai lời ní cứ nên khi nhôm chập đam nhám mai bông bồn nơi còn là thông khẩn chung ngồi nên cứ thà clean món nên khi nhôm chưa chết nhám ấy nơi restaurant nó ngay bông bồn để tam đam video nên khi nhôm mất có chia xa khơi nhặt nhòa phải ao từ nên khi nhôm mà nhám phe chán cứ thọt à lời nằng cặp bị muốn thọt mà đong mà dìm mai bông bồn phần tai đọc pe lỡ cứ thọt hiện nhận tới dây để xa cho ai bông ôn để cọt ở nhâm bổm sơ chân ngang nhá. Về ban khơi nên khi nhâm tới cứ bông ôn clean hái cho nhâm đài cho ngân á. Chân tới cọ ban nhâm chân ngang đài về luôn tới cứ vì tôi nên khi mình bông ôn khá cọt trôn vậy chân nó có tha. Ôi khơi mọi nhâm chân ngang nhá tạm bận sơ clean này. Tại đâu về khơi mọi nhâm chân ngang hốt tới nhâm đài. Chân tới ban bông từng ở khnì bông ôn ơi bông ôn đài bổm sơ cho chật hộp á. Chân ngay ai mới vì tôi nên khi hái cứ tha chân ngang tạm nên khi ta mà đòn là ngày chân ngang cũng một bông ôn này. À lời chân a phải đo bằng ai mà đòn. Ba con pơ nên khi mình cho chật na bọn em nâng nên ý cái hai bọn em bay po tại cái mai hai bọn em lột lìa gì chấm rồi cũng mục chăng á bên toa pi nhâm ấy hai rưỡi rồi nâng à lời chi tơ xa mà cái lại tiết đời xa tha đôi chấm được bông pon môn nâng chăng cái lại nâng trong tình cái tôn nâng cứ vì on miền ấy thở chết chăng tâm mơ mà cái lại tiết đó nát cái lồ miền tôn ấy thở chết tới ban tình tập lập tơ te vinh ai lớp ban mà đó lấy bông pon cái lại nâng ấy đây nâng nhom nâng châu từ tình cái tôn nâng á nên ý cái miền lúa xong phải đẹp ở nơi te đây chăng á nên chăng hai châu mà mơ cái lại nâng khơi đau một lưu cha nếu bông pon nơi đam thông mình tên môi chết mà pon à rồi khoan tí chứ nát thọ đã bông pon mang khơi thà đau một lưu nâng đi bông bồn đã cho mà đó khơi cái ấy tôn nâng đai bần tay nâng à này hiện tui chân á ná đôi nâng khi nhóm chùm riệp chân nâng ở hang muốn có hiện miên là biếm chân đai ọt xa lãng như bông bồn này bật tóc tu kê như vinh có xa đai bần tay hiện thay của xăm đai nâng á khơi tui là mẹ là mọn chân nâng á mình thao kê nên ý cái miên lụa là biếp đôi chờ đàm ca tui tu chà rục cái chiếc ấy xên rồi bó tăng lùm o nơi khẳng kai xuân cho ba tê hát nơi cái lại nâng có cái miên lụa ở con sạch trên châm ấy đai bông bồn nhưng mà tình sạch ấy nâng cư mà tình nâng là con cả đảo tụi tụi nâng châm ấy nâng á nâng châm trọc thọt và hàng chút bông bồn này thông ta cái lại nâng á con bơ sẽ lành sạch nè ai ta mau nâng bà mình mơ trầy cầm tế mơ sạch xe nhẹ ngày nâng cái miên xe lụa bông bồn hay mà quap chuôn khơi nhà con cả đảo tụi tụi nhẹ tập tài dụ bì khai bây khai nâng mơ ôi miên trần phập hết mình tên hả đi rôm bạch chì rôm bóng á nà hay bà nụ à liê bò bây bò nụ sát á bà nì vinh của sát đây dây tớ viên phập hết chìa cu xong đang đứt khi nâng anh còn ở với miên rôm miên bò ấy hiển khó khó khăn nền chân á nà bàn tay bụi tà mùi sát sát nà hồi hai mơ mộc kê tớ bông bộ nơi miên trần bò nà mau ngày nì à ngày môn chân tính nâng ọt miên bò thở chất tê đồ ọt chân tính nhà lỡ miên bò hứ ơi thành chân chì vật mình chê tà bàn ấy đôi chất tê mà đòi cái này nên có vị tệ phần này nhưng khi nhóm tự tiết thế nào bông bồn cái miên lụa cường sẵn hà râm ấy khá khá đai tăng lũng o nó không tệ có miên vật thổ nụ sao vỉ đôi chia tiên cơ ốp tật ốp cơ ốp đôi cô xong phải ếp xem xe chân á tộc tu cơ ấy chan chân năng ấy chỉ đá một chân từ đã tăng lũng o nó cái này sẽ lỏng lãnh ấy không tệ dương nâng ai bông bồn miên sọc cổ nệ miên chan miên chân năng bài bờ khang y tử lý á xa ra nên khi nhóm tinh thô ni môi sân nên khi nhóm sẽ lãnh ná bộ phết ở một khối chma nâng á bông bồn cute mình tên nó cái bậc cái chân này á cái bậc cái thua tẹt tiền nhiều á nó còn là khơi hay trong bàn mỏ á anh ấy ở strawberry bông bồn xa đó bò lằng chao chai nè khổ cho bông bồn nè ôi giờ tới sẽ lạnh khá lăng mình tên bàn tay ấp tên nghe anh ấy lạnh bay chẳng tới tên thật thôn đi mỗi bàn này cái thua à cái trong mà bị lơ nâng á đội nùm chứ à lời đi bông bồn nhưng trong đa mà mơ là cái tôn nâng nâng đi mà đông tiết đó về miền nào pi bay bập hết đài ở dương chưa rơi chân á anh ấy sát bàn tay bên quay tới vì dương chân yết đó bông bồn à bập hết mù tới về đôi chờ thủng sắt nữa ạ
នេះឥឡូវយួរថោនឹងមួយគ្រាន់នឹងទុកប្រើការអីពេលយើងថតពេលអីចឹងណាហើយក៏ប្រើការពេលមានភ្ញៀវពលឺអីដែរបងប្អូនស្អាតមែនតើអានេះបើយើងដាក់ផ្កាតាំងនៅក្នុងផ្ទះអីក៏ស្អាតដែរដោយសាររូបរាងវាដូចថោបន្តិចអីបន្តិចដើរមកដល់កន្លែងនេះគឺឃើញអានេះទៀតហើយបងប្អូនអើយឡើងខ្ជុតខ្ជុតមែនតើហ្មងនៅនេះគេប្រកែរៀបចំអីតាក់ទាញអ្នកមើលណាគ្រាន់តែឃើញចឹងចឹងហើយចង់ទិញដាក់តាំងផ្ទះហ្មងអានេះគេតាំងនៅសួនច្បារក្រៅផ្ទះហើយណាបងប្អូនសัตว์មានខ្ចងមានកង្កែបមានអីនេះហូបព្រះហូបអីនឹងគេដាក់តាំងនៅកន្លែងសួនច្បារដើរចូលមកកន្លែងនេះថាដើរមកមើលជីទិញយកទៅដាក់តណែតណាំអីហេបងប្អូនអើយស្អាប់តែពេលមកដល់ឃើញមានទេមើលពីចងាយទៅឃើញពណ៌ក្រហមលឿងភ្នែកនឹងខ្ញុំអានេះគេហៅថាប៉មព្រៃប៉ុន្តែប្រភេទប៉មមកប្រភេទទៀតបងប្អូនពណ៌វាស្អាតមែនទែននោះក្រៅពណ៌ឡើងដូចជ័រនឹងខ្ញុំស្មានតែផ្លែអាប្រីកូស្រាប់តែដល់តែពេលមកមើលចិត្តបងប្អូនហើយបេះភ្លក់ទៅមានទេកូនប៉មប៉ុន្តែអាប៉មនេះវាស្ទើរធំវាស្ទើរទូចនិយាយទៅថ្លោះថ្លោះល្អណាស់ហើយសំខាន់ជាងគេគឺពណ៌ស្អាតនឹងខ្ញុំមិនដែលឃើញទេប៉មហ្នឹងបងប្អូននេះអូយចាំមើលនឹងខ្ញុំភ្លក់បង្ហាញនិយាយពីផ្លែលោកអើយល្អនេះល្អមើលពីចងាយទៅគឺថាដូចផ្លែជ័រអញ្ចឹងចងចកោមដើមទូចទេប៉ុន្តែមើលផ្លែបងប្អូនអើយឡើងត្រេតត្រោតដើមហ្មងហើយកម្របានឃើញនឹងខ្ញុំមកហ្នឹងអត់ដែលបានឃើញដើមប៉មហ្នឹងឯងដើមប៉មហ្នឹងគេដាំយកផ្កាតើបងប្អូនដល់ពេលវាមានផ្លែមកល្អនេះល្អអូយបងប្អូនអើយនិយាយពីផ្លែមើលនឹងខ្ញុំសាក់ភ្លក់ឆ្ងាញ់ម្ល៉េះលោកអើយលោកពុទ្ធោម៉ងម៉ងនេះផ្លែហើយនិយាយពីដើមទូចទៅប៉ុនផ្លែធំហើយឆ្ងាញ់ណាស់ជូរឯងមកស្រស់អស្ចារ្យទិញមកដើមពុទ្ធោផ្លែដល់កឆ្ងាញ់ខ្លាំងណាស់បងប្អូនប៉មនេះឆ្ងាញ់ជាងប៉មប្រៃមុនដែលនាងខ្ញុំធ្លាប់ញ៉ាំតែទៀតអត់នឹកស្មានថាប៉មនឹងវាឆ្ងាញ់សាហាវខូខើដល់ថ្នាក់នឹងសោះនេះទិញមកដើមខានពុំបានទេបងប្អូននៅរៀងថ្លៃបន្តិចតែក៏ទិញដែរអានេះវានៅរៀងសកៀលពណ៌វារៀងលឿងអញ្ចឹងអានេះគឺតម្លៃបោះដើមប៉មហ្នឹងបងប្អូនមកដើមខ្វះមួយសង់ទីម70អឺរ៉ូថ្លៃគួសមដែរហើយមើលផ្លែបងប្អូនអើយពេលវាដើមកាន់តែធំទៅគឺថាផ្លែឡើងស្កាស់ស្កាល់ដើមហ្មងអត់សូវមានស្លឹកទេឃើញតែផ្លែហ្មងនេះឥឡូវស្វាមីនឹងខ្ញុំបងប្អូនអើយគ្រាន់តែឮប្រពន្ធភ្លក់ថាឆ្ងាញ់ក៏បំពេញបំណងទៅយកអាទិះរុញនេះដើម្បីដឹកប៉មនឹងយកទៅដាំឲ្យប្រពន្ធញ៉ាំរាល់ឆ្នាំអញ្ចឹងទៅណាហើយមើលកូនពៅខូចណាស់រុញមកនឹងជីឡើងលើអាទិះនឹងដែរនេះឥឡូវស្វាមីនឹងខ្ញុំគាត់យកដើមមួយនេះដោយសារឃើញគល់វាធំល្អអញ្ចឹងណាអញ្ចឹងសម្រាប់ថាយកមួយនឹងទៅដាក់ដាំក្រែងលោវាដុះមកល្អបានផ្លែល្អជារៀងរាល់ឆ្នាំអូយផ្លែមែនបងប្អូនអើយហ្នឹងហើយឥឡូវដឹកយកទៅកន្លែងគេគិតលុយដើរចូលមកចិត្តកន្លែងគេគិតលុយនឹងក៏ឃើញតោងនេះបងប្អូនអើយអាកៃតោងដែលខ្ញុំចង់បាននឹងគឺបែបនេះអូយមិញមើលនឹងក្រោយក្រោយអត់បានដើរមកមុខនេះបងប្អូនអញ្ចឹងទៅអត់បានឃើញក្អីនឹងវាបាំងនឹងកន្លែងជាងគេមកកន្លែងអញ្ចឹងណាឥឡូវដើរមកកន្លែងគិតលុយឃើញមានទេសាក់អង្គុយទៅវាត្រូវចិត្តដល់ពេលត្រូវចិត្តឥឡូវសម្រាប់ថាយកអាតោងមួយនឹងណាយើងអាចគេងបានអញ្ចឹងទៅបើផ្សេងផ្សេងវាអង្គុយបានតែគេងអត់បានហើយវារៀងជាងទៀតបាននេះវិញគឺទលាយហើយធំនិយាយទៅដូចប្រច័ណ្ឌអញ្ចឹងបងប្អូនឡងមូកឡងស្មោះមិញនឹងខ្ញុំបោះណាយមួយឲ្យយល់ចិត្តប្រពន្ធណាពុះនឹងនេះស្រួលបងប្អូនអើយគេអញ្ចឹងវាមួយយ៉ាងអានេះយើងអង្គុយក៏បានយើងគេងក៏បានវាបានពីរអញ្ចឹងហើយសម្រាប់ចិត្តថាយកហ្នឹងហ្មងបងប្អូនហៅគេឲ្យមកមើលដើម្បីយកលេខកូដហ្នឹងតើរើអីវ៉ាន់យកឲ្យយើងអញ្ចឹងណាបងប្អូនហើយបើកូនពៅវិញគាត់តែលឺនឹងខ្ញុំយកអាក្អីតោងនឹងគេញ៉ាំញ៉ែមអញ្ចឹងណាសុបាយចិត្តថាម៉ាក់ទិញអាហ្នឹងគេបានអង្គុយដែរពីអ្នកម៉ាក់កូនជួយចិត្តដូចគ្នាអូម៉ែមកលក់នឹងផ្សារទៀតហើយកូននេះហើយឃើញអីទៀឃើញអីទៀនេះស្គរគ្របពេលណូអែលបងប្អូនឥឡូវនេះទៀទៀតហើយអញ្ចឹងនឹងខ្ញុំឲ្យយក2ឲ្យបងស្រីមួយហើយកូនពៅនឹងមួយទៅមកដល់កន្លែងគេឈរគិតលុយនឹងក៏ឃើញមានរូបតុក្កតាចាស្អាតស្អាតមែនទែនតែមើលតម្លៃបងប្អូនញាក់អត់ថោកប្រហែលទេហើយនិយាយពីស្អាតខ្ជុតខ្ជុតណាស់គាត់តែឃើញនឹងចង់បានបើធូរថ្លៃទិញដាក់តាំងផ្ទះលេងអញ្ចឹងទៅប៉ុន្តែដល់ពេលថ្លៃពេកគិតសិនពីព្រោះជារបស់អត់ប្រយោជន៍អត់ចាំបាច់អញ្ចឹងណាអញ្ចឹងហើយគាត់តែមើលលំអភ្នែកថតឲ្យបងប្អូនបានឃើញថាវាខ្ជិតខ្ជុតតែប៉ុណ្្នឹង
នេះបងប្អូនអីវ៉ាន់ដែលនឹងខ្ញុំបានកម្ងនឹងគឺគេយកមកឲ្យទេដោយសារមាននៅក្នុងស្តុកស្រាប់បើសិនជាអត់មាននៅក្នុងស្តុកទេត្រូវកម្ងចាំមួយខែទៅពីរខែមិនបានបងប្អូនអើយស្រុកនេះហ៎មិនប្រកាសថាមកមើលហើយមានអីវ៉ាន់ត្រូវចិត្តយើងចង់បានទេណាវាជួនកាលវាអត់មានក្នុងស្តុកចឹងត្រូវកម្ងឲ្យចាំតែលើកនេះមកចេះមានក្នុងស្តុកចឹងសំណាងមែនតើគ្រាន់តែកម្ងភ្លាមគេឃើញថាមានគេយកដឹកឲ្យយើងចឹងណាហើយក៏ឈរគិតលុយគិតអីហើយឥឡូវឲ្យគេជួយលើកកេះអីវ៉ាន់នឹងដាក់ចូលក្នុងឡានមកល្មមមកបងប្អូនអើយសល់តែអំនេះនឹងគិតមិនខ្ចេះឥឡូវឆ្នៃចុះឆ្នៃឡើងដាក់ចូលអង្គឯងឯងដែរហ្នឹងប៉ុន្តែនោះរណៃរណោងទើសកូនពៅផងអីផងសើចសឹងអីហីដូចនៅក្នុងព្រៃ Amazon ហីនិយាយទៅល្អមើលដល់ហើយស្វាមីនឹងខ្ញុំក៏ចឹងនេះដឹកទៅទិញនងបេះញ៉ាំនៅក្នុងឡានបានពុកនិយាយថាដោះផ្លែឈើក្នុងឡាននេះបេះញ៉ាំបដាជីបដាយ៉ាងម្យ៉ាងដែរចឹងទៅចឹងហ្នឹងឯងបងប្អូនវីដេអូនេះមានតែប៉ុណ្្នឹងឯងចាំតទៅវីដេអូក្រោយជាមួយនឹងខ្ញុំអរគុណច្រើនជម្រាបលា